ចេះដបងយើងនិយាយរឿងចាប់ខ្លួនមនុស្ស 4-5 នាក់ដែលគេអះអាងថាជាសកម្មជនបកឋានសិនដោយសារមានព័ត៌មានមួយចំនួនផ្សាយថាគ្រាន់តែស្រឡាញ់បកឋានគេចាប់ដែរអញ្ចឹងខ្ញុំចង់ចេញមកបកស្រាយពយល់ប្រាប់បងប្អូនយើងទាំងក្នុងប្រទេសនិងក្រៅប្រទេសមេត្តាជ្រាបថាតើការចាប់ខ្លួនក៏ដូចជាការផ្ដន់ទាទោសរបស់តុលាការសាលាដំបងរាជធានីភ្នំពេញប្រកាសសារក្រមផ្ដន់ទាទោសបុគ្គល 4-5 នាក់ដែលអះអាងថាជាសកម្មជនបកឋានហ្នឹងវាត្រឹមត្រូវដែរឬទេហេតុអីគ្រាន់តែគេស្រឡាញ់បរិស្ថានការពារធនធានធម្មជាតិសោះមិនក៏ចាប់គេខូខើម៉េចអេហ្នឹងគេនិយាយអញ្ចឹងណាបាទខ្ញុំសូមបញ្ជាក់ជូនអញ្ចឹងប្រទេសយើងមិនថាអាជ្ញាធរមិនថារដ្ឋាភិបាលគឺបានសហការពេញលេញជាមួយនឹងប្រជាពលរដ្ឋជាមួយនឹងអង្គការសង្គមស៊ីវិលណាដើម្បីរួមគ្នាថែរក្សាការពារធនធានធម្មជាតិយើងបានរដ្ឋាភិបាលនិងអាជ្ញាធរបានធ្វើជាហោហែតាំងពីណាពីណីមកហើយមិនដែលមានបញ្ហាអីទេរាល់ថ្ងៃនេះសំបីតា Mr. Ben ណាបងប្អូនយើងដឹងហើយជនជាតិបរទេសមកទាំងគ្រួសារដោយសារតែគាត់មាននិស្ស័យស្រឡាញ់ប្រទេសកម្ពុជាបាទ Mr. Ben ខ្ញុំនិយាយតែប៉ុណ្ណឹងបងប្អូនស្គាល់ហើយណាដូចគាត់ជនជាតិអូស្ត្រាលីជនជាតិអីអាមេរិកអញ្ចឹងគាត់មកស្រឡាញ់បរិស្ថានជួយការពារធនធានធម្មជាតិរបស់យើងណារាជរដ្ឋាភិបាលណាបានយកចិត្តទុកដាក់ការពារគាត់រហូតផ្ដល់សញ្ជាតិខ្មែរជូនគាត់ទាំងក្រុមគ្រួសារតែម្ដងណានេះខ្ញុំនិយាយឧទាហរណ៍ Mr. Ben មួយឯង Mr. Ben ក្នុងក្រុមគ្រួសារគាត់គាត់គឺជាសកម្មជនបរិស្ថានដែលយកបរិស្ថានណាដែលយកបេះដូងធ្វើការបម្រើបរិស្ថានដោយមិនមានតកតងនឹងឧបាយកលទុច្ចរិតឬឧបាយកលបម្រើឲ្យចលនាបដិវត្តពណ៌នៅក្រៅប្រទេសទេណាដោយឡែកលោកស្រីលោកស្រីនេះមួយទៀតលោកស្រីលោកស្រីខ្ញុំចង់នេះយឺតច្រើនពេកថ្ងៃមួយថ្ងៃលោកស្រីសុវណ្ណាហ្គុនឡេតបងប្អូនស្គាល់គាត់ហើយលោកស្រីលោកស្រីណាប្រធានអង្គការ Violent Violent ហ្នឹងហើយ Violent Violent ណាលោកស្រីនេះគាត់ក៏លះបង់ធំធេងណាស់ដើម្បីជួយអភិរក្សព្រៃឈើអភិរក្សធនធានធម្មជាតិអភិរក្សសត្វព្រៃនៅក្នុងប្រទេសយើងណានេះរូបគាត់នៅតែជាមួយសត្វមើលដំរីនេះណាបាទលោកស្រីគាត់ឈ្មោះអរិញសុវណ្ណាហ្គុនឡេតបាទនេះខ្ញុំនិយាយពីជនបរទេសសិនបាទអញ្ចឹងគាត់ខំណាស់ខំរួមចំណែកជាមួយក្រសួងបរិស្ថានជាមួយក្រសួងកសិកម្មជាមួយរដ្ឋបាលព្រៃឈើណាជាមួយរាជរដ្ឋាភិបាលដើម្បីការពារអភិរក្សធនធានធម្មជាតិនៅប្រទេសយើងមិនមានន័យថាយើងអត់សមត្ថភាពការពារទេប៉ុន្តែពួកគាត់រួមចំណែកណាគឺរួមចំណែកដើម្បីការពារជាមួយប្រទេសយើងសួរថាគាត់ដែរមានបញ្ហាទេអត់ទេយើងតទៅមុខទៀតតទៅមុខទៀតបងតាន់កំសួរក៏ចឹងដែរតាន់កំសួរក៏ជាក្មេងម្នាក់យុវជនម្នាក់តាមមួយថ្ងៃនៅក្នុងព្រៃទេយូរខ្ញុំនិយាយអស់ថាតាំងពីគាត់ចូលព្រៃទៅខ្ញុំបានតែជួបគាត់ម្ដងគាត់នៅអរ៉ាកន្លែងដែលគាត់ទៅតាមមើលគេបំផ្លាញព្រៃឈើបំផ្លាញសត្វព្រៃអីចឹងទៅគាត់រួមចំណែកជួយតាមអ្វីដែលគាត់អាចធ្វើទៅបានគាត់អត់មានទទួលជំនួយពីអង្គការបរទេសណាគាត់អត់មានភ្ជាប់លក្ខខណ្ឌជាមួយនឹងបុគ្គលណាឬអង្គការបរទេសណាគឺគាត់ធ្វើដោយឆន្ទៈរបស់គាត់គាត់ធ្វើដោយធនធានរបស់គាត់ណា
សួរថាគាត់ធ្វើរាប់ឆ្នាំមករដ្ឋាភិបាលអញ្ញាធោដែលធ្វើទុកបុកម្នេញបាទបងអូនតាន់កំសួរទេអត់មានទេបាទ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 អ្នកស្រីសុវណ្ណាម្ចាស់គម្រោងវៃឡៃឡៃអានហ្នឹងគាត់ជាជនជាតិអាមេរិកគាត់ជួយខ្មែរយើងច្រើនណាស់ក្នុងការវិស័យអភិរក្សព្រៃឈើអភិរក្សធនធានធម្មជាតិហ្នឹងបាទលោកស្រីសុវណ្ណាហ្នឹងឯងលោកស្រីសុវណ្ណាបាទជនជាតិអាមេរិកណាចឹងដូចអូនតាន់កំសួរអីគេធ្វើអានេះខ្ញុំចង់និយាយពីតួអង្គសកម្មជនបរិស្ថាននិងការពារសំខាន់សំខាន់សិនអឡើយនេះយើងឈានចូលចូលដល់មកដល់និយាយអំពីនេះទៀតយុវជនឆ្លាញ់បរិស្ថានដែរបាទបងអូននេះបងប្អូនស្គាល់ហ៎គេហៅថាយុវជនសំរាមសំទោសពាក្យនេះពាក្យយុវជនសំរាមនេះមិនមែនថាបងអូនសំរាមទេគាត់បានឃើញប្រជាជនយើងមានទម្លាប់អាក្រក់ចោលសំរាមទៅក្នុងលូទឹកស្អុយចោលសំរាមទៅពេញពីពេញកាលអញ្ចឹងណាពីវាលពីកាលគាត់ចលនាក្រុមគាត់ណាគាត់នាំគ្នាចុះបាសំរាមក្នុងលូទឹកស្អុយណាណាលូទឹកស្អុយណាបាទនេះសតក្នុងសារលូទឹកស្អុយហ៎បាទគាត់ប្រឹងប្រែងធ្វើមិនត្រឹមតែអាជ្ញាធររាជធានីទូស្គាល់មិនត្រឹមតែរាជរដ្ឋាភិបាលទូស្គាល់ទេសូម្បីតែក្របខ័ណ្ឌអាស៊ានក៏ទទួលស្គាល់ហើយឲ្យតម្លៃជាយុវជនឆ្នើមហើយទទួលបានពានរង្វាន់អាស៊ានថែមទៀតណាអញ្ចឹងយើងត្រឡប់បកក្រោយវិញតើជនបរទេសមានបែនមានលោកស្រីសុវណ្ណាមានប្អូនតាន់កំសួរនិងមានអ្នកស្រឡាញ់បរិស្ថានជាច្រើនទៀតដែលគេធ្វើសកម្មភាពរាល់ថ្ងៃហ្នឹងមានអង្គការសមាគមជាច្រើនទៀតដែលគេរួមចំណែកជាមួយអាជ្ញាធរជាមួយរដ្ឋាភិបាលទេអញ្ចឹងយើងសួរថាអាជ្ញាធរឬរដ្ឋាភិបាលឬសមត្ថកិច្ចដែលធ្វើទុកបុកម្នេញពួកគាត់ទេអត់មានទេក្រៅតែពីការសហការយកចិត្តទុកដាក់ណែរហូតដល់សញ្ជាតិខ្មែររហូតដល់ផ្ដល់ទីតាំងឲ្យគាត់ធ្វើផ្ទះឲ្យគាត់ផ្ដល់មធ្យោបាយមានឡានមានម៉ូតូមានសពបែបយ៉ាងក៏មកកម្លាំងការពារគាត់ណាយើងចាត់ចែងរៀបរដ្ឋភិបាលក៏ដោយអាជ្ញាធរចាត់ចែងគ្រប់បែបយ៉ាងដើម្បីការពារទៅលើបុគ្គលទាំងឡាយណាដែលលះបង់គ្រប់បែបយ៉ាងដើម្បីធនធានធម្មជាតិប្រទេសយើងបាទអញ្ចឹងអត់មានអីណាគេគ្រាន់តែស្រឡាញ់បរិស្ថានគេចាប់និយាយភាសាមួយម៉ាត់ហ្នឹងមកគេថាចុះអសុខខ្មែរក៏អក្រក់មកវិញណាអញ្ចឹងយើងស្ដាប់ហេតុនិងផលសិនអានេះខ្ញុំលើកឧទាហរណ៍តាតួអង្គសំខាន់សំខាន់ដែលគាត់កំពុងតែធ្វើសកម្មភាពការពារធនធានធម្មជាតិការពារបរិស្ថានប្រទេសយើងទេសួរថារាជរដ្ឋាភិបាលសមត្ថកិច្ចតារាការប៉ូលីសដែលធ្វើទុកបុកម្នេញគាត់អត់មានទេមានតែយកចិត្តទុកដាក់ឲ្យគាត់ថែមទៀតណាអីឡើយក្រឡេកមកមើលបងប្អូនៗក្មួយៗ4 5នាក់ដែលគេចាប់សោះមិញចាប់ណាចាប់4ហើយ5ហ្នឹងណាចាប់4និយាយថា4 5ទៅពួកខ្ញុំមិនសូវតាមដានឃើញគេស្រែកពេកគាត់ថាគាត់នឹងស្រឡាញ់បកឋានគេចាប់រឿង4 5នាក់នេះស្អីគេហៅថាស្អីចលនាមេដាធម្មជាតិនេះវាមានហេតុមានផលដែលសមត្ថកិច្ចបានដាក់នៅក្នុងបញ្ជីខ្មៅរួចហើយហើយបងប្អូនទាំង4 5នាក់ហ្នឹងរួមទាំងអ្នកដទៃទៀតក៏បានដឹងដែរថាអង្គការមេដាធម្មជាតិនេះជារបស់អាលិចជនជាតិអេស្ប៉ាញដែលអាលិចនេះគឺជាភ្នាក់ងារចារកម្មដែលបានយកបញ្ហាបរិស្ថានយកមកជ្រកកោនដើម្បីបំរើឲ្យចលនាបដិវត្តពណ៌ក្នុងការប៉ុនប៉ងផ្ដួលរំលំរាជរដ្ឋាភិបាលណាអញ្ចឹងដោយសារទង្វើអាលិចជនជាតិអេស្ប៉ាញនោះហ្នឹងដែលជាអ្នកបង្កើតចលនាមេដាធម្មជាតិហ្នឹងជ្រកក្រោមផ្លាកបកឋានហ្នឹងធ្វើសកម្មភាពប៉ះពាល់ទៅដល់សន្តិសុខជាតិរបស់ប្រទេសរាជរដ្ឋាភិបាលក្រសួងមហាផ្ទៃបានបណ្ដេញអាលិចចេញពីប្រទេសខ្មែរនិងដាក់ចូលទៅក្នុងប្លុកនេះមិនឲ្យអាលិចជន់ដីស្រុកខ្មែរជាដាច់ខាត
ដោយសារគាត់ចូលមកគាត់មិនមែនមកធ្វើបរិស្ថានស្រឡាញ់ធនធានការពារធនធានធម្មជាតិដោយគេដតីឯណាគឺគាត់ធ្វើដើម្បីបញ្ឆេះកំហឹងយុវជនឲ្យស្អប់រាជរដ្ឋាភិបាលឲ្យស្អប់អាជ្ញាធរដើម្បីធ្វើយ៉ាងណាទាញទម្លាក់រាជរដ្ឋាភិបាលប្រទេសណាក៏គេចាប់ដែរអញ្ចឹងសួរថាបងប្អូន5 6នាក់4 5នាក់គេចាប់មិនសោះមិញសួរថាគាត់ដឹងអាលិចត្រូវបានគេដេញចេញទេគាត់ដឹងអាលិចនៅក្នុងបញ្ជីខ្មៅទេគាត់ដឹងតឡាការកាត់ទោសអាលិចទេគាត់ដឹងគាត់ដឹងដឹងអោះសួរថាហេតុអីបានគាត់មិនស្ដាប់រាជរដ្ឋាភិបាលមិនស្ដាប់អាជ្ញាធរបែរទៅជាស្ដាប់ពួកឧទាមព្រោះអាលិចប្រៀបបានជាចលនាឧទាមមួយខុសច្បាប់របស់បរទេសបាទអាលិចគឺជាមេខ្លោងចលនាបដិវត្តន៍ពណ៌មួយដែរបងការជុំអរិញរបស់បរទេសអញ្ចឹងនេះយើងដែរទៅរួមកំណត់ជាមួយអាលិចដែលជាស្ថាបនិកបង្កើតឲ្យមានចលនាអង្គការមួយបម្រើឲ្យចលនាបដិវត្តន៍ពណ៌នេះសួរថាយើងត្រូវច្បាប់ទេវាអត់ត្រូវច្បាប់ទេហើយចុះបើយើងចង់រួមចំណែកអញ្ចឹងមិនក៏មិនទៅរួមជាមួយលោកបែនមិនក៏មិនទៅរួមចំណែកជាមួយបងអូនតាន់កំសួរមិនក៏មិនទៅរួមចំណែកជាមួយលោកស្រីសុវណ្ណាហេឥឡូវនេះបងអូនក្មួយក្មួយ4 5នាក់ដែលគេចាប់និងអ្នកដតីទៀតរបស់ចលនាវេដាធម្មជាតិរបស់អាលិចហ្នឹងបាទអាលិចហ្នឹងវាចាញ់ទៅបាត់ហើយហើយចុះមិនក៏បងអូនមិនបោះបង់ឲ្យបងអូនស្រឡាញ់ថាឥឡូវយើងថាអត់បានទេអត់អាលិចក៏ដោយតែពួកខ្ញុំនៅតែធ្វើធ្វើទៅតែកុំយកឈ្មោះអង្គការដែលមាននៅក្នុងបញ្ជីខ្មៅហ្នឹងធ្វើព្រោះវាខុសច្បាប់បងប្អូនក្មួយក្មួយអាចរួមចំណែកជាមួយបែនអាចរួមចំណែកជាមួយលោកស្រីសុវណ្ណាអាចរួមចំណែកជាមួយកម្មជនបកឋានគេដល់ទីទៀតធ្វើដោយខ្លួនយើងម្ចាស់ការខ្លួនយើងកុំទទួលជំនួយពីបរទេសកុំទៅខុបខិតជាមួយនឹងពួកចលនាឧទាមខុសច្បាប់ហ្នឹងបាទអាហ្នឹងវាមានស្អីវាមានអីខុសច្បាប់វាអត់ខុសទេអញ្ចឹងនេះខ្ញុំចង់បញ្យលឲ្យបងប្អូនឲ្យក្មួយក្មួយយល់អាលិចគឺជាមេខ្លោងនៃចលនាបដិវត្តន៍ពណ៌មួយដែលត្រូវបានក្រសួងមហាផ្ទៃក៏ដូចរដ្ឋាភិបាលបណ្ដឹងចេញពីប្រទេសហើយហាមមិនឲ្យចូលមកជីវិតបាទហើយអង្គការមេដាធម្មជាតិរបស់អាលិចហ្នឹងគឺជាអង្គការខុសច្បាប់តែបានថាដាក់វាខុសច្បាប់ហើយហើយចុះក្មួយក្មួយដឹងថាអាហ្នឹងខុសច្បាប់ដែរដឹងថាអាលិចក៏ដឹងចោលដែរហេតុអីក៏ក្មួយក្មួយបងប្អូននៅតែតាមយកផលប្រយោជន៍ចំនួនតិចតួចពីអាលិចហើយមកធ្វើសកម្មភាពប្រឆាំងនឹងប្រទេសជាតិខ្លួនឯងរួចហើយផងគាត់ទៅស្រឡាញ់បរិស្ថានគេចាប់ហើយចុះអ្នកស្រឡាញ់បរិស្ថានមកគោកមកជិះចាប់ណាបើចុះគេមិនចាប់អានេះគេមិនមែនថាយើងស្រឡាញ់បរិស្ថានទេថាយើងដាក់ខ្លួនដាក់កាយណាបំរើឲ្យចលនាជ្រុលនិយមបបបតេនេះដែលមានចេតនាប៉ុនប៉ងដួលរលំរដ្ឋាភិបាលនេះដែលយកបញ្ហាបរិស្ថានបញ្ហាធនធានធម្មជាតិណាធ្វើជាខែលនេះរឿងវានៅត្រង់ហ្នឹងឡើយបងប្អូនក្មួយក្មួយសហការជាមួយលោកបែនការពារព្រៃឈើសហការជាមួយលោកស្រីសុវណ្ណាការពារសត្វព្រៃការពារធនធានធម្មជាតិសហការមួយបងប្អូនសួរសហការជាមួយអ្នកផ្សេងផ្សេងឬក៏ធ្វើខ្លួនឯងសួរថាណាណាគេចាប់យើងតើណាគេចាប់យើងបាទអញ្ចឹងខ្ញុំសូមបញ្យលបងប្អូនយើងមួយចំនួនដែលសួរខ្ញុំថាហេតុអីបានគ្រាន់តែស្រឡាញ់បរិស្ថានសោះគេចាប់មិនមែនអញ្ចឹងទេអញ្ចឹងសូមឲ្យបងប្អូនយល់ស្រឡាញ់បរិស្ថានតែមានណាចាប់ទេរួមចំណែកការពារធនធានធម្មជាតិអត់មានរដ្ឋាភិបាលអត់មានសមត្ថកិច្ចណាចាប់ទេតែបើទៅខុបខិតជាមួយបរទេសបាទទៅខុបខិតជាមួយចលនាបដិវត្តន៍ពណ៌ដែលរដ្ឋាភិបាលដាក់នៅក្នុងបញ្ជីខ្មៅមិនមែនបងប្អូនក្មួយក្មួយទាំងអស់ហ្នឹងអត់ដឹងទេណាដឹងប៉ុន្តែឌឺដឹងហើយឌឺដោយសារចេតនាពួកគាត់ខ្ញុំសន្និដ្ឋាននេះខ្ញុំមិនចោទទេប្រហែលជាគាត់ចង់បានគេឈ្មោះដើម្បីឲ្យបានសិទ្ធិទៅរស់នៅប្រទេសទី3ពីព្រោះបើមិនធ្វើអញ្ចឹងបើមិនទ្រាំជាប់គុកបើមិនទ្រាំអីធ្វើមិនបានតែប្រទេសទី3បាទកន្លងមកហ្នឹងវាមានអង្គការមួយចំនួនទៅញុះញង់ឲ្យក្មេងៗឲ្យយុវជនហ្នឹងដែរអត់ការងារធ្វើដែលមានបញ្ហានេះបញ្ហានោះហ្នឹងទៅបញ្ឆេះកំហឹងឲ្យស្អប់រដ្ឋាភិបាលណាឲ្យស្អប់រដ្ឋាភិបាលហើយបណ្ដោះបណ្ដាលឲ្យធ្វើសកម្មភាពនេះសកម្មភាពនោះធ្វើយ៉ាងណាដើរផ្ទុយពីនយោបាយរបស់រដ្ឋាភិបាល
đòi bộ kê ăn hàng há đòi miền ca chạp luôn đòi miền ca đặt cục đại chấp pháp bộ kê nâng thần ý cho tao nói cái bà tê bà anh ấy chia nghĩa chia sẻ nè vô đại bộ nắng riêng chom ai khôi khôi ai ôn ôn hơi chẳng chụp tới và chia chân không ai luôn nơi bẩm bơ còn đắp lên nè ọt miền là na về thần ý ọt miền là na kê đồng lộp bẩm biên tê và lâm lang mong pram mong bẩm môi bóng ôn và chia bó rốt nơi ti nơi sóc sai chẳng ca cót cao chanh tư thưa sai bọc cột bông tất đã sai nhẹ chẳng ca tới chẳng ca bóng ôn cả sẽ có tới thưa sai con sẽ non miên tờ riêng nên sắc cho sắc cao lịch chia lây mà hào chia lây một trái điên chá tới thưa ca tam sát bàn à chi về co nhẹ độ đô non miên tờ xa cực khả nỉa nế về xong nên môn chăn nè mà nè miền tuần thì phía là cách lục kia kia đa ha bên tắc bên đây là miền nào nè thưa tục bụng mà nè nhở bấm pơ làm đắp lên nè đang còn bông để luôn nơi không có thấy nhớ nè nè đây cái thưa tục bụng mà nè là vì hát miền nè nơi không phun khi ông rồi thì ngay miền nào mỗi đại kỳ chạp kỳ chó mà biết thế bà thưa khó chạp kỳ chạp xong bây giờ luôn khi ông về để khi ông khó chạp có kỳ chạp đó miền tháo à đang ấy tro rồi tháp bị bao tro đặt nôm score đặt nôm chờ anh ấy nè miền hướng ấy có kê mà nói khó ở đây là khó khi chạm được thế nào nhóm cho quốc bảy số ở phía khai cả ở miền lẽ đi ở phía khai cả nhóm cho quốc bảy số tại sao ấy dân khó chấp nông thôn thơ mạch rót nam ca bia dân mẹ nạ bạc dân chôn mẹ rót tháp ba tháo à nông ai ca bia nạ bạc dân chôn bia khó cho quốc mẹ đi khó cho quốc đôi chặt niên ba khó cho quốc đôi chặt niên mẹ ôn ôn đang gặp tăng thế ba chấn nhóm sông sầm mông po ao ấy bom pháo dương ao đắp po ramen nè ao đắp po ramen bảo dương đăng thả lệch nhưng cứ chìa mê khlong cho là na bạn đi vót po mùi chìa mê thiêng nè vì hai thằng chưa bẩn đan rồi bắt cho là na bạn đi vót po để rí rồi tháp bị ba bạn đắp nơi không mình chi khmai luôn hai hai ấy bạn dương chưa phải chia chân khmai luôn nơi không bật tay khmai mình sẽ đắp rồi tháp bị ba bài chưa được đắp chân u tiêm anh ấy từ bấy mình đây tham ách tham ai cái này anh sẽ đáp cho bác một tên anh ăn group tên group anh ấy chỉ mê ở tiệm nè tên group anh ấy chỉ mê ở tiệm đó là pk ăn qua cho bác thắng thôi là anh phải tham cà phê thôn thiên thôi mà chiếc cái chạp ta ở đây là hai cái chạp tê còn mà bấm play cả bật bẹt đi từ từ tua gió cả tê mà cho là nam mẹ đa thôi mà chiếc đi vì con tay chỉ mua cho là nam mẹ đa thôi mà chiếc tê ở miền thơ cam phiệp ấy cái tay pi bẩn đâu mà nữa ai sẽ ở thì bạn hai kilo cao nó cao ông phạm đang đảm bay phơi cho nạp đôi lô mình cho thằng đàn mần mét nó tháp bị bao tăng cái này mần mét poly tháp tăng cái này cái tăng là tăng ngon này cái tăng tăng không chứng nè bàn dương control sao cao ông bảo là cả tại bắn tia tô mà nước tăng 4 năm mét nữa bị phố vì thiên là ca chứ bác đảm bay đẹp xa sân là sóc sân nạp nó sân cung kê ở bên tục của ni màu bóng plan chỉ cái sóc mà nước bớt bóp trên đi khi ở đây bốn trăm nè đọc một phần nè rưng mà rồi pi rồi nè nâng mà ốc lốc đầm bay bầm phai sốc sờ bắt tập hiệp nè mà nư đọc bầm liên nè thế đọc bầm liên nè còn phong để luôn nơi sốc san khi ở đây mà nư mà đập tàu chứ phải tên nè đôi tên nè đó nè tên nè đôi tên nè đó đây những cật mà mình men khôi mình tăng lên nè cái thai hai hàng ca miệt na cho na thôi mà chưa xây kê nó bị khó chấp bắp là hốt đo kê đánh nhà lấy tranh tiết quát đâm đúng không tại con ăn sạp rột tháp thì bán con ăn sạp ở nhà thó bay giờ sạp bộ cho nào tiếm đó là bê kê ăn ở vọt chấp bắp có tháng thơ bạp ở đây nè này thơ bạp ở đây gì kê thơ bạp dây thơ bạp dù chân còn là sạp lanh bạ thang biện năng dương sạp nơi này có khăn đấy không có khăn đấy tại rương giá group giá về miền hát về miền phòl là chẳng hạn bằng nhóm ở bom ổn chốn hai ca chắc luôn rồi bao sản phẩm cách cứ ăn quá tan thì ca sản phẩm bao tất cả hai nét tiếng on năng cứ ban ba khóc tới năng chấp bao thế đau tổ khóc khất từ kia chấm môi năng ông ca cho là na mẹ đa thòm chuyện bỏ lại nhau để riết cho tháp bị ban đặt được không một chi mai tha chi riêng khó chấp luôn thôi hai dương ta dương ta khóc khất môi mình khó chấp ba đây thì dương khó chấp luôn này đài dương khơn mà dương bình vị luôn nó không phải tên mũi đại miên sắc son đẹp hiệp bà dương thì dây tập lắp cai mà tí
บโอนบโอนขมวยขมวยมีนสมนางเชียงปูใช่ไหมนะแต่ขมวยขมวยทมทอดในขนมปังมวยได้มีนสกสันเพียบขมวยขมวยเรียนสกเจ็ดดังเชียงชายเชียงปูเดือดปูเปได้มีนไฟปันขมวยกับบงการกับเพลิงจะบังได้ตามสมรภูมิเหมือนสมานทัศน์ไงนี่มีนรูมังกอยไลโซนนั่งฟ้องบ้าชีวิตเปย์มนไปบ้านะวิ่งมันสู้ด้วยอะไรเต้อะไรสู้ให้ยืมมันก็มันเพื่อไอ้ไอ้ใครใช่ไหมมันก็มันเพื่อไอ้ไอ้ไม่เอาสบายแค่บ้ายังเพื่อเรื่องตรงใจตื่นอะไรแต่หน้ามันตั้งท่าเล็กนั่งเราทำแบบดันเจ๋งปีสกมัยกระทรวงฮาร์ตเต้ไปดันเจ๋งบ้าวิ่งเข้าใช่ไหมยังจะมาไปเข้าใช่ไหมยืมแต่เซฟก็มันนึกเข้าใช่ไหมรถคาบีบ้าแบบท่าเย่สู้สักขนาดนั่งเจ้าให้ให้ยืมเงินเสร็จกบจมูกเช้าให้ถ้ายืมเงินตรงตรงนะถ้ายืมเงินตรงตรงยังประเทศหน้าโดยประเทศหน้าได้ที่มันอ่านหนังยากอ่านเบียนกันในแบบนี้ออกล็อกสังคมเตยังกี่จับปลิ้งจับตรงตรงตลากากัดตุ้งตรงตรงคือยืมคอนโทรหาไอ้ครุขเนี้ยชกเมียนกาโยนจะลำทานนี่เกี่ยวกับอะไรกำเรียวกำแหงหรือบัดซัดหรือทัวตกบกมันเองจะเลือกสกรรมชนปะทานมันแม่สกรรมชนปะทานเตะคือเจี๊ยสกรรมมาชนได้คบคัดคณีจะมุ้ยบันไดจ้าละนะนะตัดเดี๋ยววัดปัวกรุบกรองได้อันเล็กจนเจี๊ยสปังได้เยอะบ้างรถทับอีกบ้างบันไดใจอยู่ไทยนะอันนั้นเรื่องปัดเรื่องนั้นจังวินาศไหลนั่งเรื่องจับล้วนนั่งมา